បាទអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជាទីមេត្រីបាទយើងជួបគ្នាទៀតហើយបាទនៅវិញ្ញាសាត្រៀមប្រឡងមន្ត្រីកសិកម្មឃុំនៅក្នុងឆ្នាំ2025បាទសុខទុក្ខយ៉ាងណាទៅហើយអស់លោកស្រីបាទក្រោយពីខកខានជួបគ្នាមួយរយៈពេលធំបាទដោយសារតែប្រមុខរាជរដ្ឋាភិបាលបាទក៏ដូចជាក្រសួងមុខងារសាធារណៈបាទមិនទាន់បានប្រកាសជ្រើសរើសបាទមន្ត្រីកសិកម្មឃុំបាទនៅក្នុងឆ្នាំ2025ក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយយើងឃើញថាមានសញ្ញាណនៅក្នុងការជ្រើសរើសហើយបាទដូច្នេះបាទខ្ញុំបាទមានកិត្តិយសសូមណែនាំបង្ហាញជូនពុកម៉ែបងប្អូនបាទទូទស្សនិកជនទាំងអស់ជាទីមេត្រីជាពិសេសបាទយុវជនយុវតីបាទនៅក្នុងការត្រៀមខ្លួនប្រឡងមន្ត្រីកសិកម្មឃុំខាងមុខនេះបាទខ្ញុំបាទមិនទាន់ធ្វើវិញ្ញាសាកសិកម្មទេដោយសារតែរយៈពេលនេះខ្ញុំបាទឃើញព័ត៌មានកំពុងតែផ្ទុះបាទទាក់ទងទៅនឹងបញ្ហាព្រំដែនរវាងកម្ពុជានិងប្រទេសថៃនៅតំបន់មុំ3បាទប្រាសាទតាម៉ុនធំប្រាសាទតាម៉ុនតូចនិងប្រាសាទតាក្របីបាទហើយនឹងបាទនាំយកបញ្ហាទាំងអស់នេះទៅកាន់តុលាការយុត្តិធម៌អន្តរជាតិ ICJ បាទនៅក្នុងពេលថ្មីនេះបាទដូច្នេះតើសំណួរចម្លើយនឹងមានដូចម្ដេចខ្លះដូច្នេះអ្នកដែលបាទទើបតែចូលមកកាន់ page channel របស់ខ្ញុំថ្មីសូមជួយចុច like និង subscribe ម្នាក់មួយផងបាទមិនខាតអ្វីទេដើម្បីជាកម្លាំងចិត្តដល់ខ្ញុំបាទនៅក្នុងការផលិតវីដេអូថ្មីបាទស្រាវជ្រាវចំណេះដឹងទូទៅចែកជូនពុកម៉ែបងប្អូនទូទស្សនិកជនទាំងអស់ជាចំណេះដឹងជាទុននៅក្នុងការបាទប្រឡងមន្ត្រីកសិកម្មឃុំនៅក្នុងពេលខាងមុខនេះបាទដូច្នេះកុំឲ្យខាតពេលវេលាយូរខ្ញុំបាទសូមទៅកាន់សំណួរចម្លើយតែម្ដងបាទដែលសំណួរទី1តាក់ទងជាមួយនឹងតំបន់មុំ3ខេត្តឧត្តរមានជ័យសួរថាតើមានព្រឹត្តិការណ៍អ្វីខ្លះបាទអ្វីកើតឡើងនៅថ្ងៃទី28ឧសភា2025តាមបណ្ដោយព្រំដែនកម្ពុជាថៃបាទសំណួរនេះគឺអស់លោកលោកស្រីនឹងបាទដឹងហើយបាទគឺកាលពីថ្ងៃទី28ឧសភាឆ្នាំ2025នេះមានការព្រឹត្តិការណ៍សំខាន់មួយកើតឡើងតាមបណ្ដោយព្រំដែនកម្ពុជាថៃបាទគឺការប៉ះទង្គិចគ្នាដោយប្រដាប់អាវុធរវាងកងទ័ពកម្ពុជានិងកងទ័ពថៃនៅតំបន់មុំ3បាទខេត្តឧត្តរមានជ័យបណ្ដាលឲ្យមានបាទទាហានខ្មែរម្នាក់ស្លាប់បាត់បង់ជីវិតបាទអញ្ចឹងបាទសង្ខេបព្រឹត្តិការណ៍បាទអញ្ចឹងមូលហេតុនៃព្រឹត្តិការណ៍នេះគឺកើតឡើងដោយសារចំនួនដោយសារតែយល់ឃើញថាមិនទាន់មានការបែងចែកព្រំដែនប្រទេសឲ្យបានច្បាស់លាស់បាទលទ្ធផលមានការបាញ់គ្នាយ៉ាងខ្លាំងដោយបាទភាគីទាំងពីររងរបួសនិងបាត់បង់ជីវិតទាហានខ្មែរម្នាក់និងមានការខ្វែងគំនិតបាទគ្នាយ៉ាងខ្លាំងបាទប្រតិកម្មបាទភាគីទាំងពីរមានការដាក់កងកម្លាំងបន្ថែមនិងព្យាយាមដោះស្រាយតាមរយៈការចរចាដើម្បីជៀសវាងការកើតឡើងបាទជាសង្គ្រាមបាទពេញលេញប្រភពព័ត៌មានបាទអស់លោកស្រីអាចចូលទៅមើលបាននៅព្រឹត្តិការណ៍នេះបានត្រូវបានយកចេញរាយការណ៍ដោយសារព័ត៌មានជាតិនិងអន្តរជាតិដូចជា AFE ភ្នំពេញប៉ុស្តិ៍និងបាងកកប៉ុស្តិ៍បាទសំណួរជាបន្ទាប់បាទតើបច្ចុប្បន្ននេះស្ថានភាពបានវិវត្តដល់ណាហើយបាទអញ្ចឹងបាទចម្លើយថ្មីនេះជុំវិញបញ្ហាព្រំដែនរវាងកម្ពុជានិងថៃកម្ពុជាបានសម្រេចចាត់ប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិហៅកាត់ថា ICJ ជាភាសាអង់គ្លេសបាទដើម្បីដោះស្រាយចំនួននៅតំបន់បាទរសើបចំនួន4រួមមានតំបន់មុំ3ប្រាសាទតាម៉ុនធំប្រាសាទតាម៉ុនតូចនិងប្រាសាទតាក្របីបាទទន្ទឹមនឹងនេះរាជរដ្ឋាភិបាលកម្ពុជានៅតែបដិញ្ញាបន្តសន្ទនានិងដោះស្រាយតាមផ្លូវការទូតដោយត្រៀមធ្វើជាម្ចាស់ផ្ទះសម្រាប់កិច្ចប្រជុំ JBC នាពេលខាងមុខនេះបាទតែបច្ចុប្បន្ននេះបាទយើងម្សិលមិញបាទបានពីថ្ងៃទី14ហ្នឹងបានប្រជុំរួចទៅហើយបាទសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានស្នើឲ្យអ្នកនយោបាយខ្មែរនិងថៃកុំលូកលាន់កិច្ចការព្រំដែនដោយទុកលទ្ធភាពឲ្យអ្នកជំនាញបច្ចេកទេសដោះស្រាយបញ្ហានេះតាមច្បាប់អន្តរជាតិនិង
ផែនទីដែលបានព្រមព្រៀងគ្នាបាទរាជរដ្ឋាភិបាលថៃបានឆ្លើយតបដោយប្រុងប្រយ័ត្នដោយបញ្ជាក់ថាការដាក់បណ្ដឹងទៅ ICJ មិនប៉ះពាល់ដល់ការពិភាក្សាទ្វេភាគីដែលមានស្រាប់នោះទេបាទអញ្ចឹងព្រឹត្តិការណ៍បាទបានវិវត្តទៅហើយបាទអញ្ចឹងយើងនិយាយអំពីតុលាការយុត្តិធម៌ ICJ ម្ដងបាទតើតុលាការយុត្តិធម៌អន្តរជាតិ ICJ គឺ International Court of Justice នេះគឺជាអ្វីបាទមានតួនាទីសំខាន់របស់ ICJ នឹងមានអ្វីខ្លះបាទអញ្ចឹងយើងទៅស្គាល់ទាំងអស់គ្នាបាទចម្លើយតុលាការអន្តរជាតិបាទយុត្តិធម៌អន្តរជាតិ ICJ គឺជាស្ថាប័នតុលាការដ៏សំខាន់របស់អង្គការសហប្រជាជាតិតួនាទីសំខាន់របស់ ICJ រួមមានបាទទី1ដោះស្រាយវិវាទផ្លូវច្បាប់រវាងរដ្ឋបាទនេះជាតួនាទីចម្បងរបស់ ICJ តុលាការនេះដោះស្រាយតែវិវាទរវាងប្រទេសនិងប្រទេសតែប៉ុណ្ណោះមិនមែនរវាងបុគ្គលឬអង្គការនោះទេបាទឬអង្គភាពទេបាទវិវាទទាំងនេះអាចតាក់ទងទៅនឹងបញ្ហាព្រំដែនបាទដែនសមុទ្រអធិបតេយ្យអធិបតេយ្យភាពទឹកដីការប្រើប្រាស់កម្លាំងការរំលោភច្បាប់មនុស្សធម៌អន្តរជាតិការបកស្រាយសន្ធិសញ្ញានិងបញ្ហាជាច្រើនទៀតបាទភាគីចំនួនត្រូវតែយល់ព្រមដាក់រឿងក្តីរបស់ពួកគេទៅកាន់ ICJ ទើបតុលាការមានសិទ្ធិអំណាចដោះស្រាយបាទតួនាទីបាទទី2គឺផ្ដល់យោបល់ប្រឹក្សាផ្លូវច្បាប់បាទ ICJ អាចផ្ដល់យោបល់ប្រឹក្សាលើសំណួរផ្លូវច្បាប់ដែលត្រូវបានស្នើសុំដោយស្ថាប័នសំខាន់របស់អង្គការសហប្រជាជាតិដូចជាមហាសន្និបាតឬក្រុមប្រឹក្សាសន្តិសុខនិងភ្នាក់ងារឯកទេសរបស់អង្គការសហប្រជាជាតិយោបល់ទាំងនេះមិនមែនជាការសម្រេចចងកាតព្វកិច្ចដោយសារក្រមទេប៉ុន្តែវាមានទម្ងន់ផ្លូវច្បាប់ខ្ពស់និងជួយបំភ្លឺច្បាប់អន្តរជាតិបាទតួនាទីទី3ការរក្សាសន្តិភាពបាទរក្សាសន្តិភាពនិងសន្តិសុខអន្តរជាតិតាមរយៈការដោះស្រាយវិវាទដោយសន្តិវិធីនិងការបកស្រាយច្បាប់អន្តរជាតិ ICJ រួមចំណែកយ៉ាងសំខាន់ក្នុងការកាត់បន្ថយភាពតានតឹងនិងរក្សាសន្តិភាពនិងសន្តិសុខនៅក្នុងពិភពលោកបាទអញ្ចឹងយើងចប់បាទចូលដល់សំណួរទី3តើ ICJ មានចំណុចសំខាន់អ្វីខ្លះបាទចម្លើយ ICJ មានចំណុចសំខាន់មួយចំនួនដូចជាទីតាំងបាទមានទីតាំងនៅវិមានសន្តិភាពបាទ Peace Palace នៅក្នុងទីក្រុងឡាអេប្រទេសហូឡង់បាទចៅក្រមបាទមានចៅក្រមចំនួន15រូបដែលត្រូវបានជ្រើសរើសដោយមហាសន្និបាតនិងក្រុមប្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិសម្រាប់អាណត្តិ9ឆ្នាំសាលក្រមរបស់ ICJ គឺចុងក្រោយមានកាតព្វកិច្ចចំពោះភាគីចំនួនហើយមិនអាចប្តឹងឧទ្ធរណ៍បានទេបាទពិតណាស់មិនអាចប្តឹងបាទឧទ្ធរណ៍បានឡើយបាទអញ្ចឹងយើងនឹងយល់ដឹងជាបន្តទៀតបាទប្រសិនបើរដ្ឋណាមួយមិនអនុវត្តតាមសាលក្រមក្រុមប្រឹក្សាសន្តិសុខអាចពិចារណាដាក់វិធានការដើម្បីធានាការអនុវត្តបាទដូចកន្លងមកគឺតេតងនឹងប្រាសាទព្រះវិហារបាទភាគីថៃមិនព្រមអនុវត្តមិនព្រមទទួលស្គាល់សាលក្រមមិនអនុវត្តសាលក្រមដូច្នេះ ICJ បាទក៏ដូចជាអង្គការសហប្រជាជាតិបាទនឹងធ្វើការព្រមានដល់ប្រទេសថៃបើសិនជាមិនអនុវត្តតាមគឺនឹងត្រូវលុបឈ្មោះចេញពីបាទសមាជិកអង្គការសហប្រជាជាតិបាទអញ្ចឹងថៃកាលនោះអត់មានជំរើសគឺត្រូវតែដកទ័ពចេញបាទពីប្រាសាទព្រះវិហាររបស់យើងបាទសរុបមក ICJ គឺជាសសរស្តម្ភដ៏សំខាន់មួយនៃប្រព័ន្ធច្បាប់អន្តរជាតិដែលដើរតួនាទីជាតុលាការកំពូល
សម្រាប់ដោះស្រាយចំនួនរវាងរដ្ឋនិងអ្នកបកស្រាយច្បាប់អន្តរជាតិបាទ4តើអង្គការបាទតុលាការយុត្តិធម៌អន្តរជាតិ ICJ ត្រូវបានបង្កើតឡើងនៅខែថ្ងៃឆ្នាំណាដោយប្រទេសណាបាទនេះគឺត្រូវតែដឹងដែរបងប្អូនអាចមានសំណួរនៅក្នុងបាទចំណេះដឹងទូទៅបាទគូគ្រីសបាទអញ្ចឹងតុលាការយុត្តិធម៌អន្តរជាតិ ICJ ត្រូវបានបង្កើតឡើងនៅខែមិថុនាឆ្នាំ1945ដោយរដ្ឋធម្មនុញ្ញអង្គការសហប្រជាជាតិបាទ UN Charter ហ្នឹងបាទតុលាការនេះបានចាប់ផ្ដើមដំណើរការជាផ្លូវការនៅខែមេសាឆ្នាំ1946បាទខែមេសាឆ្នាំ1946បាទប្រទេសដែលជាសមាជិកនៃតុលាការយុត្តិធម៌អន្តរជាតិ ICJ គឺជាប្រទេសសមាជិកទាំងអស់របស់អង្គការសហប្រជាជាតិបាទ UN បាទក្នុងនោះក៏មានកម្ពុជាយើងដែរបាទបច្ចុប្បន្នមានប្រទេស193ប្រទេសដែលជាសមាជិកអង្គការសហប្រជាជាតិដូច្នេះប្រទេសទាំង193នេះក៏ជាភាគីនៃរដ្ឋធម្មនុញ្ញ ICJ ផងដែរនេះមានន័យថាពួកគេមានសិទ្ធិចូលរួមក្នុងសំណុំរឿងនៅចំពោះមុខតុលាការ ICJ បាទគូបញ្ជាក់ផងដែរថាការចូលរួមរបស់សមាជិករបស់ UN បាទអង្គការសហប្រជាជាតិធ្វើឲ្យប្រទេសនីមួយៗក្លាយជាភាគីនៃលក្ខន្តិកៈរបស់ ICJ ដោយស្វ័យប្រវត្តិទោះយ៉ាងណាក៏ដោយដើម្បីឲ្យ ICJ មានយុត្តាធិការលើវិវាទណាមួយប្រទេសដែលពាក់ព័ន្ធត្រូវតែយល់ព្រមដាក់រឿងក្តីរបស់ពួកគេទៅកាន់តុលាការនេះបាទសំណួរបន្តទៀតបាទសំណួរទី5បាទតើកម្ពុជាបានយកបាទទំនាស់រវាងតំបន់មុំ3ប្រាសាទតាមាន់ធំប្រាសាទតាមាន់តូចនិងប្រាសាទតាក្របីប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិ ICJ នៅថ្ងៃខែឆ្នាំណាបាទគឺនៅថ្ងៃនេះតែម្ដងបាទគឺកម្ពុជាបានយកទំនាស់រវាងតំបន់មុំ3ប្រាសាទតាមាន់ធំប្រាសាទតាមាន់តូចប្រាសាទតាក្របីប្តឹងទៅបាទតុលាការយុត្តិធម៌អន្តរជាតិ ICJ នៅថ្ងៃទី15មិថុនាឆ្នាំ2025យើងនេះឯងបាទខ្ញុំបាទសូមអរគុណសម្រាប់ការតាមដានទេសនាបាទនៅសំណួរចម្លើយជូនពរសំណាងល្អគ្រប់គ្នាបាទកុំភ្លេចចុច Subscribe ឲ្យខ្ញុំបាទម្នាក់មួយផងបាទខ្ញុំបាទសូមខន្តីអភ័យទោសរាល់ការបាទអត្ថាធិប្បាយក៏ដូចជាបាទកន្លែងណាមួយដែលមិនច្បាស់លាស់បាទសូមបាទអធិស្ឋានអភ័យទោសហើយក៏សូម comment នៅខាងក្រោមដើម្បីស្ថាបនាទាំងអស់គ្នាបាទកែតម្រូវទាំងអស់គ្នាបាទជាបញ្ចប់ខ្ញុំបាទសូមអរគុណសូមជម្រាបលា